សួស្តីទាំងអស់គ្នាអរគុណចូលមកកាន់វីដេអូអញ្ចឹងក្នុងវីដេអូនេះគ្រាន់តែជាវីដេអូកំសាន្តតែប៉ុណ្្នឹងទេរបស់ដែលគេចោលហើយយើងយកមកកែកុនកែច្នៃវាទៅដើម្បីយើងបានប្រើម្ដងអសន្ន